មេដាបិតាលោកស្រឡាញ់កូនប្រុសកូនស្រីយ៉ាងក្រៃលែងរទីបំផុតមិនមានទេ នៅលើដីក្រោមមេឃនេះ គ្មានអ្នកណាស្រឡាញ់យើងជាកូននឹងជាងលោកឪពុកអ្នកម្ដាយទេ ជាសេចក្តីពិត អត់មានទេ។ ហើយញោមញាចេះតែយល់ខុស កូនចៅដែលដឹងថាម៉ែឪស្រឡាញ់កូននេះណាខ្លាំងបែបហ្នឹង អត់ដឹងទេណា នៅដឹងថាខ្លួនឯងស្រឡាញ់គូសង្សារឯង តែគូស្នេហាឯង អូស្រឡាញ់បដូរងាប់រស់ជាមួយគ្នា បានមករៀបចំនៅជាមួយនៅគូសកលនោះ ទៅស្គាល់អាហ្នឹងវិញថាស្រឡាញ់ណា តែម៉ែឪស្រឡាញ់កូននឹងបដូរផ្ដាច់រទីបំផុតគ្មាន អត់ដឹងទេ។ បើថ្ងៃនេះប្រាប់ឲ្យដឹងហើយណាញោម អានញោមញាស្រឡាញ់ប្តីប្រពន្ធខ្លួនឯងនេះ មិនដល់ស្មៃឪស្រឡាញ់យើងទេណា អានេះប្រាប់ឲ្យច្បាស់ចឹង។